អយុធ្យាអភិសន្តិបណ្ឌិតសសុខាបន្តសង្កត់ធ្ងន់ពីភាពចាំបាច់នៃការរឹតបន្តឹងការអនុវត្តច្បាប់ខណៈគ្រោះថ្នាក់ចរាចរណ៍នៅតែប្រឈមខ្លាំងក្នុងឆ្នាំ2024ពីវេទិកាអធិបតីនៃពិធីទិវាសប្តាហ៍ជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកលើកទី15ប្រារព្ធនៅមណ្ឌលកិលាឋានខេត្តបាត់ដំបងនាព្រឹកថ្ងៃទី8ខែឧសភាឆ្នាំ2024នេះអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបន្តសង្កត់ធ្ងន់ពីភាពចាំបាច់នៃការរឹតបន្តឹងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដើម្បីឈានទៅកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ជាពិសេសកាត់បន្ថយអត្រាអ្នកស្លាប់និងរងរបួសប្រចាំថ្ងៃដែលនៅតែបន្តស្ថិតនៅក្នុងស្ថានភាពគួរឲ្យព្រួយបារម្ភនាឆ្នាំ2024នេះទៀតក្នុងនាមជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកអាយរ៉ាំអភិសន្តិបណ្ឌិតបានរំលឹកជូនអង្គពិធីជាង 1,200 នាក់អំពីការប្រែប្រួលដ៏គួរឲ្យកត់សម្គាល់នៃស្ថានភាពគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជាដែលធៀបនឹង15ឆ្នាំមុនអត្រាអ្នកស្លាប់ប្រចាំថ្ងៃមានតិចជាងការស្លាប់ដោយសារអាវុធជាតិផ្ទុះឬមីននិងមេរោគអេដស៍ប៉ុន្តែ15ឆ្នាំចុងក្រោយនេះគ្រោះថ្នាក់ចរាចរណ៍បាននឹងកំពុងបន្តឈរខ្ពស់គួរឲ្យបារម្ភជារៀងរាល់ឆ្នាំភ្ជាប់នឹងការគូបញ្ជាក់អំពីដំណើរទស្សនកិច្ចនៅសហព័ន្ធស្វីសនិងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ដែលទើបបញ្ចប់ទៅថ្មីៗនេះអាយកដាមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានបង្ហាញការកត់សម្គាល់ជូនអង្គពិធីទៀតថាកាលពីឆ្នាំ2023ស្វីសដែលមានប្រជាជនជាង8លាននាក់មានអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍តែជាង40នាក់ខណៈអាល្លឺម៉ង់មានប្រជាជនជាង80លាននាក់មានអ្នកស្លាប់ប្រមាណតែ150នាក់ស្របពេលកម្ពុជាដែលមានប្រជាជនជាង16លាននាក់មានអ្នកស្លាប់ជាង 1,000 នាក់គូកត់សម្គាល់ថាមកដល់ដើមឆ្នាំ2024នេះជាមធ្យមកម្ពុជាមានករណីគ្រោះថ្នាក់ចរាចរណ៍9លើកបណ្តាលឲ្យមានមនុស្សស្លាប់ប្រមាណ4នាក់ជារៀងរាល់ថ្ងៃផ្អែកលើស្ថានភាពនេះប្រមុខក្រសួងមហាផ្ទៃកម្ពុជាបានបង្ហាញការព្រួយបារម្ភអំពីលទ្ធភាពនៃការឈានទៅសម្រេចបានជោគជ័យលើផែនការជាតិទស្សនវិស័យសកម្មភាពសុវត្ថិភាពចរាចរណ៍ផ្លូវគោកឆ្នាំ2021ឆ្នាំ2030ដែលកំណត់ដោយអង្គការសហប្រជាជាតិក្នុងន័យនេះអាយកដាមអភិសន្តិបណ្ឌិតសសុខាបានបង្កើនសម្លេងអំពាវនាវដោយទទូចទៅកាន់ភាគីពាក់ព័ន្ធបន្តគាំទ្រការរឹតបន្តឹងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលទន្ទឹមគ្នានឹងស្មារតីនៃការចូលរួមសបផ្សាយឲ្យបានទូលំទូលាយចាប់ពីមិត្តភ័ក្តិក្រុមគ្រួសារសហគមន៍សាលារៀនសាសនាអង្គភាពបំពេញការងាររដ្ឋនិងឯកជនដោយផ្តោតលើគោលការណ៍សំខាន់ៗដូចជាចេះបើកបរឲ្យបានត្រឹមត្រូវមានសីលធម៌មិនលើសល្បឿនមិនបើកបរក្រោមឥទ្ធិពលគ្រឿងស្រវឹងនិងគ្រឿងញៀនត្រូវពាក់មួកឬខ្សែក្រវ៉ាត់សុវត្ថិភាពត្រូវប្រកាន់ស្ដាំនិងត្រួតពិនិត្យលក្ខណៈបច្ចេកទេសជាប្រចាំជាដើមសូមបញ្ជាក់ថាទិវាសប្តាហ៍ជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកជាព្រឹត្តិការណ៍ដ៏សំខាន់មួយផ្ដួចផ្ដើមដោយអង្គការសហប្រជាជាតិដែលបានកំណត់យកខែឧសភាជារៀងរាល់ឆ្នាំប្រារព្ធឡើងនៅតាមបណ្ដាប្រទេសនានាទូទាំងសកលលោកដើម្បីជាការក្រើនរំលឹកដល់ប្រជាពលរដ្ឋនៅទូទាំងពិភពលោកពិសេសប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិករួមទាំងប្រទេសកម្ពុជាឲ្យយកចិត្តទុកដាក់លើកម្ពស់វិស័យសុវត្ថិភាពចរាចរណ៍ផ្លូវគោកមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education